ម៉េចដែរធូរចិត្តអត់បងគិតថាអ្នកនាងម្ចាស់ដឹងថាជើងជាគូស្នេហ៍ខ្លាំងខ្លាយដែរទីកុំទៅខ្វល់មិនចាំបាច់គិតច្រើនទេមិនទាំងដឹងថាអ្នកនាងម្ចាស់មានពិតឬអត់ផងតែក្រុមតានិយាយតិចទួចសោះ